តសនិកជនជាទីមេត្រីកាលពីពេលថ្មីៗនេះមានករណីប៉ូលីអាមេរិកស្បែកសម្នាក់យកចង្គង់សង្កត់កបរោះស្បែកខ្មៅជាច់ floy រហូតដល់បាត់បង់ជីវិតដោយសារតែរឿងចាយលុយខ្លាំងៗ20ដុល្លារដែលបានធ្វើឲ្យគាត់ក្រៅពិភពលោកព ਿਆ ពពណ៌នឹងការរើអើងពុះសាស់ស្របពេលជាមួយគ្នានេះអង្គភាពព័ត៌មាន Freshnews ក៏សូមជូននូវប្រវត្តិបរោះខ្លាំង ஆப்பிரிக்க ខាងត្បូងម្នាក់ដែលបានជាប់ពន្ធធានាគាររយៈពេលដល់ទៅ28ឆ្នាំលឺកោះមុននឹងក្លាយទៅជាប្រធាននាយធិបតីដើម្បីទាមទារសេរីភាពពីពួក បៃសော်តើបងរស់ខាងអាហ្វ្រិកខាងត្បូងខាងលើមានឈ្មោះអ្វីនិងមានប្រវត្តិបែបណាសូមអស់លោកអ្នកនាងតាមដានទេសនាក្នុងផ្សារលំអិតដូចតទៅ កាលពីពេលថ្មីៗនេះមានករណីប៉ូលីសអាមេរិកស្បែកសមួយក្រុមបានសង្កត់កបារះស្បែកខ្មៅម្នាក់គឺលោក Joy Floyd រហូតទាល់តែដាច់ខ្ចោលស្លាប់នៅនឹងកន្លែងគួរឲ្យអាណោញអធមយ៉ាងក្រៃលែងស្របពេលជាមួយគ្នានេះដែរដំណឹងនេះបានធ្វើឲ្យប្រជាជនទូទាំងពិភពលោកជាពិសេសគឺជនជាតិស្បែកខ្មៅចេញមកធ្វើបាតកម្មត្រង់ទីធំស្ទើរតែគ្រប់ប្រទេសដើម្បីទាមទាររកយុត្តិធម៌ជូនដល់ជនរងគ្រោះរំលោភហេតុការណ៍រងគ្រើពិភពលោកครั้งលើនេះធ្វើឲ្យគេនឹកឃើញដល់លោក Nelson Mandela ដែលជាបុគ្គលម្នាក់បាន បងស្ទើតែមួយជីវិតរបស់លោកដើម្បីឬបម្រាស់ពីការជីកឈ្នាន់របស់ពួកស្បៃសររហូតទទួលបានជោគជ័យដោយសារការលះបង់របស់គាត់ប្រជាពលរដ្ឋបានបោះឆ្នោតឲគាត់ធ្វើជាប្រធាននេតថបដៃដំងគេបងអស់នៅអាហ្វ្រិកខាងត្បូងយ៉ាងភ្លុកទឹកភ្លុកដីហើយលើកពីនេះលោកក៏បានទទួលបាននូវពានរង្វាន់ Nobel សន្តិភាពផងដែរចັ້ງដឹងថាតែលោក Mandela មានប្រវត្តិក្រោកឡើងតស៊ូដើម្បីទាមទារសេរីភាពដល់ប្រជាស្បៃខ្មៅយ៉ាងណាស់ខ្លះជាបន្តសូមលោកនាងសនាប់នៅក្លឹមសាទាំងស្រងដូចទៅទៅអំពីក៏មក ប្រភេទនៃការសិក្សាលោក Nelson Mandela មានឈ្មោះដើមថា Nelson Rolihlahla Mandela លោកបានកើតនៅថ្ងៃទី18ខែកក្កដាឆ្នាំ1918នៅក្នុងខុលសម្ព័ន្ធមួយដែលមានឈ្មោះថា Madiba នៅក្នុងភូមិ Vowsou ក្នុងដំបន់ Western Cape ដែលជាខេត្តមួយនៃប្រទេសអាហ្វ្រិកខាងត្បូងអនាគតប្រធានាធិបតីរូបនេះមានបដ াধি ឈ្មោះថា Nonhpha Pi Nozekini និងឪពុកឈ្មោះ Khosi Mkhansiza Galla Mandela មកពីសម្ព័ន្ធ Khosa ដែលជាអម្បូជនជាន់ តាមួយនៃទឹកដីអាហ្វ្រិកខាងត្បូងនៅឆ្នាំ1930នៅពេលដែលលោកម անդ េឡាមានអាយុ12ឆ្នាំឪពុកបានចៃធានទៅឲ្យលោកបានខ្ល ਾਇ ជាអ្នកស្នងតំណែងពីឪពុករបស់លោកគាត់បានចូលរៀននៅថ្នាក់បឋមសិក្សានៅភូមិមួយដែលមានឈ្មោះថាខ្យូនុបន្ទាប់មកគ្រូបង្រៀនគាត់បានដាក់ឈ្មោះឲ្យគាត់ថាណែលសនដោយអនុលោមតាមការតម្រូវឲ្យសិស្សមានឈ្មោះបែបគ្រិស្តសាសនាក្នុងនាមជាកូនរបស់ក្រុមសម្ព័ន្ធម անդ េឡាត្រូវបានចិញ្ចឹមថែរសាយ៉ាងល្អឲ្យគាត់ទទួលបានការសិក្សារៀនសូត្រ ច្រើនជាងខ្មែងដតៃទៀតដោយរៀនតាមរយៈអ្នកផ្សព្វផ្សាយសាសនាឬពីជំនឿចិត្តអង់គ្លេសបានយ៉ាងល្អធ្វើឲ្យគាត់ប្រាប្រាភាសាអង់គ្លេសបានយ៉ាងស្ទាត់ចំណេះផងដែរនៅពេលធំដឹងក្តីម៉ាន់ដេឡាបានចូលរៀនថ្នាក់មហាវិទ្យាល័យនៅសាកលវិទ្យាល័យ Witwatersrand ផ្នែកនីតិសាស្ត្រនិងបានចូលរួមសកម្មភាពនយោបាយជាមួយនឹងគណៈបក ANC ដែលជាគណៈបករបស់ជំនឿស្បែកខ្មៅកាលនោះម៉ាន់ដេឡាបានធ្វើដំណើរទៅកាន់ Johannesburg ដែលជាទីក្រុងដ៏ធំក្នុងដំណាក់កាលបំផុលរបស់អាហ្វ្រិកខ რ បទងនៅទីនោះហើយដែរធ្វើ លោកមន្តេឡាមើលឃើញនាការរើសអើងពូសម្បុលដល់ហ៊ូហែតពីរដ្ឋាភិបាលស្បែកសតដែលដណ្ដើមយកទឹកដីពីជនជាតិស្បែកខ្មៅតាំងតើពីឆ្នាំ1871មកដសារតែមន្តេឡាដែលជាជនជាតិស្បែកខ្មៅនៅក្នុងចំណោមជនជាតិស្បែកខ្មៅជាច្រើនទៀតត្រូវគេបង្ការច្បាប់មកដើម្បីជន់ឆ្លីនិងមើងងៀមមើថោកបាត់នេះហើយទៅធ្វើអីអនាគតប្រធានាធិបតីអាហ្វ្រិកខាងត្បូងរូបនេះមានការឈឺចាប់យ៉ាងខ្លាំងនិងមានបំណងស្រោចស្រង់ជនជាតិខ្លួនពីក្រញាំពូសបែកសដែលគ្មានក្តីមេត្ត អំពីការចូលប្រឡូកនៅក្នុងវិស័យនយោបាយច្បាប់ស្ដីពីការរើសអើងពណ៌សម្បល់តម្រូវឲ្យជនជាតិដើមស្បែកខ្មៅជាម្ចាស់ប្រទេសបិទប្រកាសបែបខ្លាយជាបរតិទី2ធ្វើឲ្យមានការបែងចែកសិទ្ធិនិងវណ្ណៈផងដែរច្បាប់នេះតម្រូវថាជនជាតិស្បែកខ្មៅគ្មានសិទ្ធិធ្វើនយោបាយត្រូវប្រកបអាជីពតាមដែលរដ្ឋាភិបាលកំណត់ឲ្យឬបើសិនធ្វើការរួមជាមួយនឹងជនជាតិស្បែកសពួកគេនឹងទទួលបានប្រាក់បំណាច់ទឹកជាងជនជាតិស្បែកសជាដើមបន្ថែមពីនេះច្បាប់នេះកំណត់លើរឿងអាក្រក់អាក្រក់មួយចំនួនទៀតរ កំីស្បែកខ្មៅមិនអាចចូលរៀនជាមួយក្មេងស្បែកសបានទេជនជាតិស្បែកខ្មៅគ្មានសិទ្ធិអង្គុយតាមទីសាធារណៈបានតាមចិត្តដោយពួកជនស្បែកសទេជនជាតិស្បែកខ្មៅមានសិទ្ធិចូលទីញទំនេញតែនៅក្នុងហាងទំនេញសម្រាប់ពួកស្បែកខ្មៅតែប៉ុណ្ណោះម៉ាន់ដេឡាបានប្រម៉ាយប្រ მო ប្រជាជនស្បែកខ្មៅដែលមានអម្បូរផ្សេងៗគ្នាឲ្យរួមរំគ្នាឡើងដើម្បីធ្វើការប្រឆាំងនឹងទាមទារសិទ្ធិភាពដែលខ្លួនគួរតែមានលោកបានប្រើភាពជាអ្នកដឹកនាំបុគ្គលលក្ខណៈអងអាចក្លាហានភាពពិនប្រសពនៅក្នុងការប្រាវុហារ ដើម្បីបើកបង្ហាញពីទិសដីនយោបាយទៅកាន់មហាជនរួមជាសាសបានយ៉ាងត្រូវចំណេះរួមផ្សំនឹងខ្លួនមានចំណេះដឹងជ្រៅជ្រះខាងនេតសានឹងសមត្ថភាពគ្រប់គ្រងខាងនយោបាយដ៏ឆ្នាំទៅធ្វើឲ្យលោកខ្លាយទៅជាបកលដ៏សំខាន់និងមានអធិបុលនិងមានប្រជាប្រិយបំផុតសម្រាប់ប្រជាពលរដ្ឋអាហ្វ្រិកខាងត្បូងរាប់សិបលានអ្នកហើយក៏ជាក្តីសង្ឃឹមតែមួយគត់របស់ប្រជាជនអាហ្វ្រិកខាងត្បូងដែលនឹងទីមទាប្រទេសនេះឲ្យមកជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋម្ចាស់ដើមវិញអំពីការចប់ខំខាំងរយៈពេល25 8ឆ្នាំដំបងឡ ாய் ម៉ាន់ដេឡាបានជ្រើសរើសប្រើការធ្វើបាតកម្មបែបអហិង្សាដូចជាមហាធម៌កុនធៀដែរប៉ុន្តែក្រោយមកដោយសារតែមិនអាចទ្រាំមើពួកតិហ៊ិនស្បៃសប្រើអំពើហិង្សាមកលើក្រុមបាតកល់លោកក៏បានសម្រេចបង្កើតកងកម្លាំងប្រដាប់អาวុធមួយដែលមានឈ្មោះថាសពាជាតិអាហ្វ្រិកខាងត្បូងដើម្បី tiem ទាសេរីភាពនិងអិសរាភាពនៅក្នុងការគ្រប់គ្រងប្រទេសរបស់ខ្លួនម៉ាន់ដេឡាត្រូវបានគេចាប់ដាក់ គុកក្រោមហេតផលថាមានគម្រងដើម្បីបដិដិរំលំរដ្ឋាភិបាលនិងជាអ្នកបង្កវិញេសកម្មសម្រាប់ទៀតម անդ េឡាត្រូវបានយកទៅឃុំនៅលើកោះរ៉ូបែនស្ថិតនៅក្នុងมหาสមុទ្រអាតឡង់ទិកខាងត្បូងទន្ទឹមនឹងច្រាំងខេនតោនគាត់បញ្ជាក់ផងដែរថារ៉ូបែនគឺជាកោះនៅឆ្ងាយដែលគ្មាននរណាអាចហែទៅដល់នឹងឡោមព័ទ្ធទាំងដោយកំពែងរបងដរឹងមមនិងមិនងាយនឹងរកិច្ចឆេញបានឡើយម անդ េឡារស់នៅក្នុងគុកអរិយយ៍ពេល28ឆ្នាំនៅក្នុងបន្ទប់ដ៏តូចចង្អៀតគ្មានក្រែនិងសម្ភារៈប្រាស្រ័យប្រទាក់អ្វីទាំងអស់ រៀងរាល់ថ្ងៃគាត់ត្រូវចេញទៅធ្វើការជាតំនុនហើយក្នុងមួយថ្ងៃគេឲ្យជួបនឹងគ្រូសាម្ដងៗគណៈដែលជួបម្ដងម្ដងមានរយៈពេលត្រឹមតែ30នាទីប៉ុណ្ណោះក្នុងរយៈពេល6ខែទើបអាចផ្ញើសម្បត្តិបានម្ដងហើយក្នុងពេលដំបូងដំបូងផ្ញើបានចំពោះតែគ្រូសាតែប៉ុណ្ណោះលុះក្រោយមកទៀតទើបគេអនុញ្ញាតឲ្យលោកផ្ញើទៅកាន់មិត្តភ័ក្តិបានប៉ុន្តែគ្រប់សម្បត្តិត្រូវឆ្លងកាត់ការត្រួតពិនិត្យពីមន្ត្រីគុកជាមុនសិនអំពីការរត់ពីពន្ធនាគារខ្លាចជាប្រធានាធិបតីរដ្ឋាភិបាលស្បៃសូក្តតខលថាពេលចាប់លោកម៉ាន់ដេឡា កុកខៅនោះនឹងធ្វើឲ្យប្រជាជនស្បែកខ្មៅខ្លាចរអាតែផ្ទុយទៅវិញជំនឿជាតិអាហ្វ្រិកទាំងអស់នោះគ្រប់ជាសះចាប់ផ្ដើមរើបំរាស់កាន់តែខ្លាំងទៅខ្លាំងទៅរហូតដល់មានការបង្ហូរឈាមដាក់គ្នាថានទៀតផងសកម្មភាពពូកកញ្ជ្រោលនេះបានធ្វើឲ្យរដ្ឋាភិបាលស្បែកសបញ្ទុបន្ថយច្បាប់រើសអង្គុយសះប៉ុន្តែនៅតែមិនអាចរំលត់កំហឹងក្រុមស្បែកខ្មៅបានឡើយចលនាប្រឆាំងប្រជាជនជាតិดำស្បែកខ្មៅរួមនឹងការដាក់គំនាបផ្សេងផ្សេងបានធ្វើឲ្យរដ្ឋាភិបាលអាហ្វ្រិកខាងត្បូងដឹកនាំដោយលោក F.W ណេដេឡាដឹកគ្នា មန္ដេឡាត្រូវបានដោះលែងពីគុកវិញនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ1990ដែលកាលនោះគាត់មានអាយុ72ឆ្នាំទៅហើយចេញពីគុកថ្មីៗគេឈ្មោះរបស់មန္ដេឡាកាន់តែល្បីខ្ទរខ្ទីហើយលោកត្រូវបានគេផ្ដល់រង្វាន់ណូបែលសន្តិភាពនៅឆ្នាំ1993បន្ទាប់ពីចេញពីគុកបាន3ឆ្នាំបន្ទាប់មកទៀតប្រជាជនបានបោះឆ្នោតឲ្យលោកក្លាយជាប្រធានាធិបតីអាហ្វ្រិកខាងត្បូងនៅថ្ងៃទី9ខែឧសភាឆ្នាំ1994បន្ទាប់ពីចេញពីគុកបាន4ឆ្នាំពេលដឹកនាំប្រទេស ប្រធានាធិបតីរូបនេះប្រឹងប្រែងបំពេញភារកិច្ចដែលមិនខ្លាច់នៃហត់ទោះបីជាមានវ័យចាស់រាទៅហើយក៏ដោយមនុស្សជំន nes របស់លោកបានអាងថាម៉ាន់ដេឡាតាំងតែភញាក់ពីប្រលំនៅវិលាមោង5កន្លះព្រឹកហើយចែងដំណើរទៅក្រៅទីក្រុងម្ដងម្ដង3ម៉ោងដើម្បីសួរស្ដុកនិងផ្សារភ្ជាប់ដំណាក់តំណងសាកសួរពីបញ្ហាដែលពួកគេកំពុងជួបប្រទះក៏ដូចជាណែនាំវិធីធ្វើការងារដល់ប្រជាជនផងដែរ